សួស្តីមកទាំងអស់គ្នាតោះថ្ងៃនេះសូមបង្ហាញមកទាំងអស់គ្នាពីរបៀបនៅក្នុងការសម្អាតផ្សិតឲ្យទៅរកក្រោយពេលដែលជ្រុះរួចដោយដុកទ័រកុមារផ្ទាល់តែម្ដងថាតើយើងគួរតែសម្អាតផ្សិតឲ្យកូនបែបណាឲ្យត្រឹមត្រូវស្អាតហើយជៀសវាងមានបញ្ហារលាកឬក៏ក្លិននៅលើផ្សិតរបស់កូនយើងទៅតាមដានទាំងអស់គ្នាมันเละអត់ស្អាតពេលជួនកាលយើងងូតទឹកងូតអីចឹងទៅណាដល់ពេលទៅជូតអត់ស្ងួតទៅវាដក់ចឹងទៅមានមេរោគអីចឹងទៅវាខ្លាយណាហ្នឹងហើយតែអត់មានក្រានូឡូទេអត់មានដុំអីទេណាកូនខ្លះមានដុំពកចឹងទៅធ្វើឲ្យផ្សើមចឹងអៀកទឹកចឹងទៅតែនេះអត់ទេស្ងួតស្អាតតែមានក្រានូឡូផងអូខេต้องត្រូវការសម្អាតហើយលាបថ្នាំបន្តិចណាខ្ញុំថែមថ្នាំលាបបន្តិចអញ្ចឹងប៉ាម៉ាក់នៅផ្ទះគឺសម្អាតអញ្ចឹងមានន័យថាចេះដំបូងយើងបតក់ស្រោមប្រៃទីបទូចនេះណា2 3តំណក់ហ្នឹងទៅឲ្យហិចស្អាតហើយយើងសលៃក្បាលជាតិក៏បានកំប្រេះពេទ្យដូចខ្ញុំធ្វើមិញក៏បានដែរយើងផ្ដិតថ្នមដើម្បីឲ្យកតិកកោសិកាងាប់អីហ្នឹងវាដាច់ចេញអស់ហ្នឹងហើយដូចគាត់អញ្ចឹងនៅមានកតិកកោសិកាសនៅក្រោមនេះណាតែគាត់ថាយើងរុះខ្លាំងពេកទៅជាកកាត់ទៅឈាមអញ្ចឹងគាត់ថាផ្ដិតបានណាបាទញែកចឹងញែកចេះណាហ្នឹងហើយស្ដាប់ក្នុងអីណាហ្នឹងហើយហើយចាំខ្ញុំជូនជាប្រភេទថ្នាំលាបណាថ្នាំលាបហ្នឹងវាជំនួសបេតាឌីនគ្រីមលាបអូខេអត់អញ្ចឹងមានកម្មយូរទៅមានកម្មវាអត់ចូលក្នុងទេណាហើយចំហចឹងចោះអត់អីណាគ្រាន់តែបាំងបើសិនជាម៉ាក់នេះអាចមានអីកំប្រេះពេទ្យហ្នឹងគ្រប់ឲ្យបិទអាលងទៅគេអត់ចឹងហឹបចិត្តទេណាហ្នឹងហើយគ្រាន់បាំងគឺចនេះកុំឲ្យកកាត់អីចឹងណាHello អត់អីទេអញ្ចឹងទៅចេះប្រើកំប្រេះពេទ្យស្ដាងហ្នឹងគ្រាន់គ្របពីលើមកកុំឲ្យកកាត់អាខោនេះណាគ្របហើយមានស្កុតអីបិទបន្តិចមកណាហ្នឹងហើយបិទទៅកុំឲ្យកកាត់ទៅអាខោនេះទៅប៉ុណ្្នឹងបានហើយ